អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាណត្តណាស់ដើមបីអបអរគូស្នេហ៍លើបីរូបនេះចែកដានាចောင်းដៃជាថាវិការច្រើនរហូតដល់ទៅចាថាតើអ្នកស្រីត្រីដានាបានចောင်းដៃអពียពីពីរបស់គូស្វាមីភរិយាដែលកំសត់រូបនេះចំនួនប្រមាណនោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នា ពីប៉ុន្មានថ្ងៃកន្លងតើនេះមហាជនជាច្រើនប្រកាសជាបានដឹងនៅរឿងរ៉ាវល្បីនៅក្នុងបណ្ដាញសង្គមពេលដែលបានឃើញពិធីអាពាហ៍ពិពាហ៍មួយដែលកូនកំឡោះពីកាយជើងហើយកូនក្រមុំលេខ3ຖືឲ្យមហាជនជាច្រើនរំជួលចិត្តអាណិតជាពន់ពេកហើយក៏បានសៀយចែករំលែកតគ្នារាប់ពាន់រាប់ຫມឺនដងដោយឡែកក្រោយពីបានឃើញនៅវីដេអូមួយនេះ ស្រាប់តែអ្នកស្រីចិត្តធរទ្រីដាណាបានបងខុសសាចောင်းដៃពួកគាត់ទាំងពីរអ្នកនៅថវិកាចំនួន500ដុល្លារក្នុងនោះអ្នកស្រីទ្រីដាណាក៏បានបងខុសសាទាំងស្រុងថាអបអរសាទរប្អូនទាំងពីរផងអាណិតហើយក៏រំភើបចិត្តបងសូមចង់ដៃប្អូនទាំងពីរអ្នកចំនួន500ដុល្លារជីវិតយើងมันអាចល្អគ្រប់យ៉ាងទេ សំខាន់យើងចេះទទួលយើងពេញចិត្តយើងតស៊ូមិនបោះបង់ចាប់ដៃគ្នាហើយប្អូនត្រូវផ្ដាល់កម្លាំងចិត្តឲ្យគ្នាព្យាយាមដើម្បីជីវិតទៅថ្ងៃមុខផ្លូវជីវិតគូនេះប្អូនទាំងពីរជាអ្នកជ្រើសរើសត្រូវស្រឡាញ់គ្នាដល់ចាស់រៀងរៀងខ្លួនខាងប្រុសអាយុ30ឆ្នាំពីកាជើងនៅខេត្តតាកែវអាយខាងស្រីអាយុ19ឆ្នាំនៅខេត្តកណ្ដាល ក្រោយពីដឹងថាអ្នកស្រីត្រីដាណាចងដៃមង្គលការពួកគាត់ទាំងពីរអ្នក500ដុល្លារភ្លាមធ្វើឲ្យមហាជនជាច្រើនកាន់តែកោតសរសើរនិងរំភើបចំនួនពួកគាត់ទាំងពីរអ្នកចាក្រោយពីបានឃើញរូបភាពនេះភ្លាមចែត្រីដាណាទប់ចិត្តមិនបានអាណិតជាពន់ពេងចងដៃមង្គលការរបស់ពួកគាត់ចំនួន500ដុល្លារយងឃើញថាសក្ខភិមរបស់កូនកំឡោះគាត់ពីការជើងទាំងសងខាងឃើញហើយពិតជាគួរឲ្យអាណិតណាស់ ជុនពោពួកគាត់ឲ្យមានសុខសុភមង្គលនៅក្នុងក្រុមគ្រួសារចាប់ដៃគ្នាខិតខំប្រឹងរកស៊ីស្រឡាញ់គ្នាដល់ចាស់កងខ្នងពីការាងកាយមិនប៉ុន្តែចិត្តមិនពីកាទេចាហើយតេតងនឹងពលរមីននេះដៃក៏សូមបិជាប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរមីនមួយទៀតដែលតេតងទៅនឹងអាណិតណាស់តារាចម្រៀងកញ្ញាសុភេតេ2ដល់វ័យពេញក្រមុំភ្លាម ចេញអត់ស្្វាយពេញខ្លួននឹងមុខថែមទៀតតារាចម្រៀងវ័យក្មេងសុភាទេព2កំពុងប្រួយបារម្ភខ្លាំងក្រោយកើតជំងឺអត់ស្្វាយធ្ងន់ធ្ងរនេះបើតាមការបង្ហោះរូបនៅក្នុង Facebook របស់នាងផ្ទាល់អតីតប៉ៃខានណារីខេមរៀន Idol រដូវកាលទី3កញ្ញាសុភាទេព2កំពុងពិបាកចិត្តណាស់ក្រោយនាងបានកើតជំងឺអត់ស្្វាយពេញខ្លួនក្នុងនោះនាងបានបង្ហោះរូបភាពជាច្រើនសំឡេងបង្ហាញអំពី សក្ខភាពរបស់នាងកំពុងកើតជំងឺអត់ស្្វាយនេះអមជាមួយនឹងសារដល់ពិបាកចិត្តថាអូនឈឺហើយអត់ស្្វាយធ្ងន់ធ្ងរណាស់មិនដឹងពេលណាបានធូរស្បើយទេអូនស្គាល់ហើយរស់ជាតិជំងឺមួយនេះពិតជាពិបាកខ្លាំងណាស់ទន្ទឹមនឹងនេះសុភាទេពទី2ក៏មានការប្រួយបារម្ភជាខ្លាំងចំពោះសម្រាប់របស់ខ្លួនដោយក្រោយជាពីជំងឺប្រកាសជានៅមានสนาม យ៉ាងណា្មិញក៏សូមជន់ពោឲ្យនាងឆាប់ជាពីជំងឺនឹងឆាប់វិលមកធ្វើការជាធម្មតាវិញចា៎នេះគឺជាសភាពរបស់ញឹមស៊ុនសុភាទេទី2ដែលនាងកំពុងតែមានជំងឺអត់ស្្វាយញឹមឃើញថាឡើងឡើងពេញមុខនឹងខ្លួនតែម្ដងជំងឺមួយនេះវាអាចនឹងមានស្លាកស្នាមបន្សល់ទុកក្រោយពីវាជាសុភាទេទី2កំពុងតែបារម្ភចំពោះសម្រស់របស់ខ្លួនតែយ៉ាងណា្មិញក៏សូមជន់ពោ អរគុណឆាប់ជាសស្បៃ២ជំងឺនេះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា